ទសអង្គជនជាទីមេត្រីបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារនិងបណ្ដមមត្តាវិទ្យាជីវៈដែលបានបានព័ត៌មាន Fresh News ទទួលបានមានថ្ងៃទី2ខែមីថុនាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាក្រសួងការងារបានសម្រេចអនុញ្ញាតឲ្យម្ចាស់រោងចក្រសហគ្រាសពុនយាពេលនៅក្នុងការបើកប្រាក់បំណាច់អតីតភាពការងារសម្រាប់គ្រប់វិស័យទាំងអស់ដោយត្រូវលើកទៅអនុវត្តនៅឆ្នាំ2021ចំនួនវិញការសម្រេចនេះគឺដើម្បីឆ្លើយតបទៅនឹងផលប៉ះពាល់នៃការលំបាកដែលបង្កឡើង đòi chung người Covid đắp rạm buồn. ក្រសួងការងារបានអនុញ្ញាតឲ្យមជ្ឈមណ្ឌលសហគ្រាសពុនជាពេលក្នុងការប AUX ប្រាក់រំលឹកប្រាក់បំណាច់អតីតភាពការងារដែលមានមុនឆ្នាំ2019សម្រាប់ផ្នែកវិទ្យាភណ្ឌកដេនិងផលិតស្បែកជើងនិងប្រាក់បំណាច់អតីតភាពការងារថ្មីក្នុងឆ្នាំ2020សម្រាប់គ្រប់វិស័យទាំងអស់ក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងការងារនៅថ្ងៃទី2ខែមិថុនាឆ្នាំ2020បានដឹងថាការប AUX ប្រាក់រំលឹកប្រាក់បំណាច់អតីតភាពការងារនិងប្រាក់បំណាច់អតីតភាពការងារនេះត្រូវលើកទៅអនុវត្តនៅឆ្នាំ ពល21ចំនួនវិញក្នុងសេចក្តីជូនដំណឹងរបស់គូកបញ្ជាថាការសម្រេចបែបនេះដើម្បីឆ្លើយតបទៅនឹងផលប៉ះពាល់នឹងការលំបាកដែលបង្កឡើងដោយជំងឺ Covid-19 បើទោះបីជាយ៉ាងណាក្នុងកំឡុងពេលពុនជានេះក្រសួងក៏បានណែនាំដល់ម្ចាស់ឬនាយករងចាក់សហគ្រាសត្រូវទូទាត់ប្រាក់រំលឹកប្រាក់បំណាច់អតីតភាពកាងារដែលមានមុនឆ្នាំ2019និងប្រាក់បំណាច់អតីតភាពកាងារថ្មីក្នុងឆ្នាំ2020ស្របតាមបទបញ្ញត្តិនៃច្បាប់ស្ដីពីកាងារនិងលិខិតបទកថានកតញ្ញុតជាធរមាននៅពេលបញ្ចប់គិច្ចសន កាគងីរបស់គណៈកម្មការនយោជិតលើកឡើងតែការបញ្ចប់កិច្ចសន្យាដោយក្រុមហោះធ្ងន់របស់គណៈកម្មការនយោជិតឬគណៈកម្មការនយោជិតលាឈប់ពីកាគងីដោយខ្លួនឯងតែប៉ុណ្ណោះ